វិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកនាងខ្ញុំអ៊ំរៀងសីសូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃអង្គារ900ខែចេឆ្នាំវកអត្តសកពុទ្ធសករាជ2560ដែលត្រូវនៅថ្ងៃទី28ខែមិថុនាគ្រិស្តសករាជ2016ចាស់ជាដំបូងនេះសូមអញ្ជើញលោកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃបញ្ជាក់ជាថ្មីថាកម្ពុជាគ្មានវិបត្តិនយោបាយឡើយលោកធូក៏ហៅលោកកឹមសុខាករណីមិនចូលខ្លួនទៅបំភ្លឺនៅសាលាដំបងរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅនេះនាងខ្ញុំអ៊ំរៀងសីសូមជូនព័ត៌មានពិស្ដាលោកនាងអ្នកស្ដាប់ជាទីមេត្រីនៅថ្ងៃនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាក់ជាថ្មីថាកម្ពុជាគ្មានវិបត្តិនយោបាយទេមានតែបញ្ហាបុគ្គលប៉ុណ្ណោះលោកក៏ប្រមានបរទេសនិងសង្គមស៊ីវិលកុំឲ្យភ្ជាប់ខ្លួនទៅនឹងបុគ្គលល្មើសច្បាប់ប៉ុន្តែសង្គមស៊ីវិលនិងមន្ត្រីគណៈបកប្រឆាំងដែលមានសម្លេងឆ្នោតចិត្តពាក់កណ្ដាលនៅសភាថាស្ថានភាពនយោបាយនៅពេលនេះជាវិបត្តិនយោបាយព្រោះអ្វីដែលកើតឡើងប៉ះពាល់ដល់អភិឯកសិទ្ធិអ្នកតំណាងរាស្ត្រចាលោកប្រាជ្ញាមានសេចក្តីរាយការណ៍ព័ត៌មាននេះផ្ទុយពីកាយវិការលើកដៃចង្អុលឡើងចុះដោយរាល់ដងលោកហ៊ុនសែនដែលថ្លែងក្នុងនាមជាប្រធានគណៈបកប្រជាជនកម្ពុជានៅក្នុងពិធីប្រជុំខូបលើកទី65នៃការបង្កើតគណៈបកប្រជាជនកម្ពុជាមិនបានបង្ហាញការខឹងច្រឡោតទៅនរណានោះទេទោះបែបនេះក្តីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងទៅកាន់គូប្រកួតរបស់ខ្លួនថាអ្វីដែលកើតឡើងនៅពេលនេះព្រោះបុគ្គលមួយចំនួនបានប្រព្រឹត្តខុសច្បាប់នៅកម្ពុជាពុំមានវិបត្តិអ្វីនោះឡើយហើយការខិតខំប្រកបប្រកាសរបស់មនុស្សខ្លះថាកម្ពុជាកំពុងមានវិបត្តិឬកម្ដៅនយោបាយនោះគឺក្នុងឧបាយកលទុច្ចរិតប៉ុនប៉ងបំផន់មតិសាធារណៈប៉ុណ្ណោះវាគឺជាវិបត្តិតល់ខ្លួនរបស់មនុស្សមួយចំនួនទូទៅដូច្នេះគណៈបកក៏ដូចជាអង្គការសង្គមមួយចំនួនមិនកប់បីភ្ជាប់ខ្លួនជាមួយបុគ្គលដែលបានប្រព្រឹត្តខុសច្បាប់នោះឡើយថ្លែងនៅចំពោះមុខអ្នកគាំទ្រគណបកប្រជាជនកម្ពុជាប្រមាណ 10,000 នាក់ដែលមានទាំងប្រមុខការទូតប្រទេសមួយចំនួននៅទីស្នាក់ការកណ្ដាលគណបកប្រជាជនកម្ពុជាខណ្ឌចំការមនរាជធានីភ្នំពេញថ្ងៃទី28ខែមិថុនាលោកហ៊ុនសែនស្នើទៅបរទេសមួយចំនួនកុំលូកដៃចូលការអនុវត្តច្បាប់ប្រទេសកម្ពុជានិងត្រូវស្វែងយល់ពីស្ថានភាពកម្ពុជាឲ្យបានច្បាស់លាស់យើងសង្ឃឹមថាមជ្ឈដ្ឋានបរទេសមួយចំនួនដែលមិនបានយល់អំពីសភាពការពិតនៅកម្ពុជាសូមបន្តស្វែងយល់ឲ្យបានច្បាស់លាស់ត្រឹមត្រូវនិងផ្ដល់នូវការគាំទ្រចំពោះដំណើរការជាវិជ្ជមាននៃការអនុវត្តនីតិរដ្ឋរបស់កម្ពុជាជាមួយនឹងការគោរពដល់អធិបតេយ្យរបស់កម្ពុជាទោះថ្លៃមិនចេញឈ្មោះប៉ុន្តែគេដឹងថាអ្វីដែលលោកហ៊ុនសែនលើកឡើងគឺសំដៅទៅប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកកឹមសុខាដែលកំពុងជាប់ពាក់ព័ន្ធរឿងអាស្រូវស្នេហាជាមួយអ្នកនាងខំច័ន្ទតារាទីហៅស្រីមុំគណៈក្រុមសមត្ថកិច្ចពន់ពងចាប់ខ្លួនលោកកឹមសុខាទាំងកំពុងមានអភ័យឯកសិទ្ធិប្រតិកម្មរបស់លោកហ៊ុនសែននៅពេលនេះស្របគ្នាដែលថ្នាក់ដឹកនាំស្ថាប័នអន្តរជាតិនិងប្រមុខការទូតនៃប្រទេសមួយចំនួនតែងតែនាំគ្នាទៅជួបលោកកឹមសុខានៅទីស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិនិយាយពីស្ថានភាពនយោបាយនយោបាយប្រតិបត្តិនៃគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថា Conference លោកុលបញ្ញាដែលតាមដានដំណើរការរដ្ឋាភិបាលបញ្ជាក់ថារឿងរ៉ាវដែលកើតឡើងនៅពេលនេះឈានដល់វិបត្តិនយោបាយហើយព្រោះក្រុមតំណាងរាស្ត្រនៃគណៈបកមួយក្នុងចំណោមគណៈបកពីរនៅរដ្ឋសភាកំពុងរងការរំលោភបំពានអភិឯកសិទ្ធិចំពោះការប្រមាថមិនឲ្យសង្គមស៊ីវិលភ្ជាប់ខ្លួនទាក់ទងរឿងនេះលោកុលបញ្ញាយល់ថានេះជាការគំរាមកំហែងដល់សង្គមស៊ីវិលយើងមានការប្រយុទ្ធប្រដំដែរដោយសារតែរឿងការអនុវត្តច្បាប់ហ្នឹងវាអត់បានបានន័យថាយើងអត់សង្ឃឹមយើងអត់អាចគិតទឹកមុនបានណាថាតើការអនុវត្តច្បាប់ហ្នឹងយកគំរូស្តង់ដារពីម៉េចយកមកអនុវត្តដើម្បីដាក់ទោសដាក់ពិន័យទៅលើអ្នកធ្វើកិច្ចការងារខាងអង្គការសង្គមស៊ីវិលអីណាផ្ទុយពីការលើកឡើងរបស់លោកហ៊ុនសែនអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិសហភាពអឺរ៉ុបនិងអង្គការសហប្រជាជាតិបង្ហាញការប្រយុទ្ធប្រដំពីស្ថានភាពនយោបាយនៅកម្ពុជានៅពេលនេះនិងស្នើគណៈបកទាំង2វិលជុលតុចរចាចំណាយប្រធានក្រុមតំណាងរាស្ត្រគណបកសង្គ្រោះជាតិលោកសុនឆៃក៏មិនយល់ស្របការលើកឡើងរបស់លោកហ៊ុនសែនដែរលោកថាការប្រមាថរបស់លោកហ៊ុនសែននៅពេលនេះមិនមានប្រសិទ្ធភាពទេការទទួលស្គាល់បញ្ហាពីដំណាក់
ដំណាងរៀននៃគណៈបកនេះគ្រោងទៅជុលគាល់ព្រះមហាក្សត្របន្តែមិនទាន់ទទួលបានជាត្រូវលោកហ៊ុនសែនបញ្ជាឲ្យសមាជិកសើបង្កេតពិភពមិនប្រក្រតីនៃញត្តិនេះទៅវិញបន្ទាប់មកទៀត ដំណាងរៀននៃគណៈបកនេះគ្រោងទៅជុលគាល់ព្រះមហាក្សត្រប៉ុន្តែមិនទាន់ទទួលបានចម្លើយពីព្រះរាជវាំងនៅឡើយទេរហូតមកទល់ពេលនេះគណៈបកសង្គ្រោះជាតិនៅតែបន្តប្រមូលស្នាមមេដាយពីអ្នកគាំទ្រដើម្បីយកទៅថ្វាយព្រះមហាក្សត្របន្តទៀតហើយមន្ត្រីជាន់ខ្ពស់នៃគណៈបកនេះមួយចំនួនបានចាក់ចេញពីប្រទេសកម្ពុជាទៅប្រទេសហ្វីលីពីនដើម្បីជួបលោកសំរៀងស៊ី ខ្ញុំប្រជាវុទ្ធុអាស៊ីសេរីភ្នំពេញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបង្ហាញជាថ្មីនៅជំហរនយោបាយរបស់កម្ពុជាក្នុងចំនួនសមុទ្រចិនខាងត្បូងនោះគឺកម្ពុជាមិនលុកដៃចូលនៅក្នុងចំនួននេះឡើយលោកហ៊ុនសែនប្រកាសជំហររបស់កម្ពុជាដូចនេះនៅក្នុងពិធីរំលឹកខួប63ឆ្នាំថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃទី23ខែ8មិថុនាចាលោកយើងសជាមេត្តារាយការណ៍ព័ត៌មាននេះចំនួននៃសមុទ្រចិនខាងត្បូង គឺជាប្រធានរឿងអន្តរជាតិតែមួយគត់ដែលប្រមុខរដ្ឋាភិបាលនិងជាប្រធានគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែនលើកយកមកនិយាយដើម្បីបង្ហាញពីជំហរនយោបាយការបរទេសរបស់កម្ពុជាចំពោះចំនួននេះថ្លែងចំពោះមុខប្រមុខការទូតនានាដែលចូលរួមក្នុងពិធីជាពិសេសប្រមុខការទូតប្រទេសចិននិងវៀតណាមដែលជាប្រទេសជាប់ពាក់ព័ន្ធក្នុងចំនួនសមុទ្រចិនខាងត្បូងនោះលោកហ៊ុនសែនប្រកាសថាគណៈបកប្រជាជនកម្ពុជាចាត់ទុកបញ្ហាសមុទ្រចិនខាងត្បូ
ប្រទេសដែលមានការប្រជាធិបតេយ្យច្រើនជាបញ្ហារវាងប្រទេសចិននិងសមាគមអាស៊ានទីផ្ទុយទៅវិញលោកហ៊ុនសែនជំរុញឲ្យបណ្ដាប្រទេសដែលមានការពាក់ព័ន្ធដោះស្រាយបញ្ហាជាមួយគ្នាដោយសន្តិវិធីដោយលោកបញ្ជាក់ថាមានតែប្រទេសពាក់ព័ន្ធប៉ុណ្ណោះទេទើបមានលទ្ធភាពដោះស្រាយចំនួននេះអាស៊ានគ្មានលទ្ធភាពធ្វើជំនួសឲ្យប្រទេសពាក់ព័ន្ធក្នុងចំនួននោះទេ លើពីនេះលោកហ៊ុនសែនក៏ប្រកាសអំពាវនាវឲ្យប្រទេសមិនមានជាប់ពាក់ព័ន្ធក្នុងចំនួននោះទេលើពីនេះលោកហ៊ុនសែនក៏ប្រកាសអំពាវនាវឲ្យប្រទេសមិនមានជាប់ពាក់ព័ន្ធក្នុងចំនួននោះទេលើពីនេះលោកហ៊ុនសែនក៏ប្រកាសអំពាវនាវឲ្យប្រទេសមិនមានជាប់ពាក់ព័ន្ធក្នុងចំនួននោះទេលើពីនេះលោកហ៊ុនសែនក៏ប្រកាសអំពាវនាវឲ្យប្រទេសមិនមានជាប់ពាក់ព័ន្ធក្នុងចំនួននោះទេ กัมพูชีคลอบที่ชวนร่วมกลัวในปัญหาสมดุลกันบ่งบ่ร้องให้ดอกเพียรตามระยะการชอบต่อกันโดยอายุติดพ่อเอาสังคมท่าประเทศเซียเตี้ยได้เพื่อการเปรียบเทียบมันมันตัวร้องในเทียบอายุติดพ่อโดยกัมพูชีลูกศิษย์กัมพูชีสังคมท่าเนื้อเพื่อขมบกว่าสันดาวปัญหาสมดุลกันบ่งมันไตรบานเลือกดาวใบรุ่งข้าหรือเพื่อเจ้าอุปสรรคในครองสมัยประชุมเรียนนี้จับติดหน้าอดดาวมันไตรเราโคตรดาวชาติของบกเรา ผมบอกรัฐบาลตามเวทีการบอลนั่งอันตรายที่สุดลัดตะพอลในการประชุมนั่งหล่อชื่อมุ่นมาได้ตามที่เทียบก่อนนั่งประสาชื่อมุ่นหายก่อนนั่งเหมือนเมียนตะไกรไกลกาวีปราฮีหรือตุ่มเล็กกระหม่อมเอาที่กอยกาประชุมลูกฟองได้บรรทุกจิตนาดักน้อมคณะปะปิจิจุนกัมพูชีรวมเตียงโลกคนเซนทลอบเตอร์บานเวียดนามเลิกบนโต๊ะไอร์แลนด์การอำนาจกลายปีระบบขมายกระห่อมดูระลมก็ได้ ปัจจัยในขนมจิ้มลวดสมดุลเจนคันตะบงนี้โลกคนแสนหักมันบานบางไฮน์กอมโตตามการจองบานระบอบเวียดนามเนื่องประเทศขนมสมาคมอาเซียนมวยจำนวนทีได้จองเคยจิ้มลวดในสมดุลเจนคันตะบงไต่บานดอสไลค์ขนมกรอบคันร่วมระเวียงอาเซียนหนึ่งจัดเลยโลกคนแสนไปเจียท่ากัมพูชีนั่งประชังจิ้มปูกาเจนสิกเดทไลน์การรวมนามวยระบอบอาเซียนได้กอมโตสันติการระบอบตะลาการมาชะตะกาเปะปอนนั่งจิ้มลวดในสมดุลเจนคันตะบงโปรแกรมไปเจียจัดตุกเวียกิจการคบขึ้นนโยบายดอกกระบอมพด ในรัฐพอลไอ้นอมตะดอกาใบบะระเวียงประเทศอาเซียนคณีไอ้พ้องนึ่งระเวียงอาเซียนหนึ่งเจนพ้องการประกาศจำฮอระบอบกัมพูชีในขนมปัญหาสมดุลเจนคันตะบงในขนมปิธีรำลึกครบ63ชั่วโมงระบอบคณะปะมวยได้เกิดดังกรุ๊ปคณีท่าตระบาลบังการลางกรอมการช่วยจมเจนระบอบเวียดนามโดยนี้ประหารจีประมุกนักนอมคณะปะปิจิจุนกัมพูชีจะมังหันโอเคมือเคยท่าคณะปะปิจิจุนกัมพูชีมันทัดในกรอบอติปอลประเทศนามวยเลยจีปิเซคือประเทศเวียดนามแต่มาดองในขนมปัญหาสมดุลเจนคันตะบงนี้ การปิดเผยทำไมนี่กัมพูชีกับบัญชรันเจ้าการเจ้าประกันได้ท่ากัมพูชีบ้านบังพลายการเจนสิกเดทไลน์การรวมระบอบอาเซียนเปียปอนนังปัญหาสมดุลเจนคันตะบงในขนมที่กรงกลมิงประเทศเช่นหนึ่งในพนมเป็นการปิดชั้นปีปอนต์ปีตัวอีตัววิ่งรถทับไปบ้านกัมพูชีไปเจียท่ากรมฮอคือมอบปีประเทศเวียดนามหนึ่งฟิลิปปินส์ในเวงตีได้ปฏิเสธมันโจหัตเลคาเลือกสิกเดทไลน์การรวมโดยสหอาเซียนมันบ้านเป็นโจปัญหาสมดุลเจนคันตะบงในขนมสิกเดทไลน์การรวมระบอบล้วนในขนมชั้นปีปอนต์ปีนู
ខ្ញុំយេសុជីមេតាវត្តជូអាស៊ីសេរីភ្នំពេញស្លាដំបងខេត្តកោះកុងបានបញ្ចប់សាវនាការលើសំណុំរឿងរបស់សកម្មជនបរិស្ថានចំនួន3នាក់នៅថ្ងៃអង្គារទី23ខែមិថុនាដោយនឹងប្រកាសសាលក្រមនៅថ្ងៃទី1កក្កដាសាវនាការនេះគឺមានការដេញដោលនិងកាត់សេចក្តីរយៈពេល2ថ្ងៃពេញតាំងពីថ្ងៃទី23ខែមិថុនាមកចានិស្រីខែស្នងមានសេចក្តីរាយការណ៍ព័ត៌មាននេះ នៅក្នុងការដេញដោលដល់តាមតឹងក្នុងអង្គជំនុំជម្រះភាគីក្រុមហ៊ុនដៃរិចអាក់សេសដែលជាដើមម្ដងបានទាមទារឲ្យជនជាប់ចោទទាំង3ផ្ដល់សំណងខូចខាតដល់ក្រុមហ៊ុនចំនួន10ម៉ឺនដុល្លារនិងស្នើឲ្យតុលាការចោទប្រកាន់អ្នកទាំងនោះមន្ត្រីសម្របសម្រួលនៃអង្គការលីកាដូប្រចាំខេត្តកោះកុងលោកអិនកុងចិត្តដែលបានតាមដានសវនាការនេះមានប្រសាសន៍ថា សាក់សៃរបស់ភៀកីជន់ជាប់ចោតចំនួន20នាក់ដោយ11នាក់ទៀតអវត្តមានហេតុផលដោយសារតែពួកគេនៅឆ្ងាយខ្វះមធ្យោបាយចូលរួមសាក់សៃទាំងនោះបានប្រាប់នៅក្នុងអង្គជំនុំជម្រះថាជន់ជាប់ចោតមិនបានគម្រាមកំហែងនិងបញ្ជាឲ្យអ្នកបើកសាឡុងដឹកសាច់របស់ក្រុមហ៊ុនបញ្ឈប់សកម្មភាពបូមខ្សាច់នោះទេលោកថាចម្លើយនេះគឺស្របទៅនឹងសាក់សៃរបស់ក្រុមហ៊ុនដែលថាអ្នកទាំង3មិនបានគម្រាមកំហែងក៏ពិតមែនប៉ុន្តែពួកគេបានលឺសំឡ
ចាប់ចោតបានការពារថាកូនក្តីរបស់គាត់ពុំមានចេតនាក្នុងការប្រព្រឹត្តអំពើគំរាមកំហែងនោះឡើយហើយសកម្មភាពនេះដើម្បីប្រយោជន៍សង្គមនិងការពារបរិស្ថាន យើងឃើញថារយៈពេលពីថ្ងៃនេះមានការឆ្លិចទូដើម្បីរកធៀបពិតនៃអង្គហេតុហើយអង្គហេតុនេះគឺបញ្ជាក់ថាអ្នកទាំងបីគឺអត់មានការប្រព្រឹត្តខុសអ្វីដោយការចោទប្រកាន់របស់ខាងក្រុមហ៊ុននិងអាជ្ញាធរទេអញ្ចឹងក្នុងនាមសង្គមស៊ីវិលយើងស្នើសុំឲ្យតុលាការមេត្តាពិចារណាសឹងថ្លែងវិច័យ ประกอบด้วยกติกาธรรมดำใบหนึ่งจนจับจ่าดำใบคือเจ้าสกามจนองค์การจารณาเมตตาทวามิจิตได้ตั้งใจประชังต่อว่ากาบงสัตว์หนึ่งกาสางซ่องตมลุกเวรีอากิสนีดำบอนอะไรขนุบบพายกาเปียปริธานเนี่ยแต่งใบคือเมียนโลกสันมาลาโลกตรีสวิกีหนึ่งโลกซิมสำนางปุ๊กเกตระบาลตุลาการขัดก่อกองคุมคล้วนกาปิคายเสหะชนำปีปอนอัปรำได้จ่าปีบอดกรมเรืองกรมหายท่านหนึ่งทั่วโคคาดได้ชอบเนื้อปัญหา ไว้มุ้ยตามเมตตาบุญรอยมาเผยบุญในกรอมประมตวนได้ประพฤติในจมหน่อยประยันดงตักคมมันดงตักสระบทต้มสากเกอในจงมันจับการจมลุ่มจมแร่จนจับจ่าทางใบบานสนาอัตลากาปิจารณาประกอบโดยสุภาพวินิจฉัยขั้วปิปรุปุเกตเฟอร์กาดำใบสังกุมเชียดนังกาเปียปริธานทนเทียนทอมจิตหายปุเกลและบองพอลประยอยปตอลคล้วนนังสมนมปอเอาตุลากาดอเลนปุเกดอเลยจนจับจ่าเมรูปคือลูกซิมสำนางบานปรับเตยตุลากาทากวดเมียนโกนโต้มาได้ปิกานังเมียนจมงื้อปตอลคล้วน จำนายในขังกลางระบองตุลากาวิ้งกรมประชีพรอดมอกปีตามสะกุมเมียนจำนวนในทะเลสะกุมในซาดหนึ่งสะกุมกาเปียปริธานประมาณ100เนี่ยมอกไปสระทมอบังสระสายอัมเบลสระกะกงหนึ่งสระกิริซาโกจิดามบานนอมคเนียประมูลปดมคเนียต่อว้าดอยเมียนเลือกปะด้าหนึ่งรูปทอดในจอบคมตุใบจิเมียนเพลียงแทะอย่างน่ากอดดอย ปุกวาดบานอำเภอเนียวอ้อยสารนบงขัดกอกงพิจารณาตำแหน่งเจ้าบัดเจ้าหนึ่งดอลไลสกามจนกาเปียปริธานแต่งใบเนี้ยอ้อยมิ้นสไรเพียบวิ่งปวดมันเนี้ยมอกปิพุมประจิตคมจิคอกรามสระสายบอลขัดกอกงลูกสไรยีกุนเทียบานหนึ่งลางถ่ากาจับคลุ้นอยู่จนปริธานแต่งใบเนี้ยคือจีเรื่องอายุติทอ ลูกชายบรรทออาปุกวาดเตอร์เรียงมันเอากรมหุ่นบ่มใส่ในขนมแดนสมดเชื่อมวยจนจับจ่อแต่งใบเนี้ยโดยบารมอัมพีพอลปะปอลดอลการูเนอร์บอกประจีบรถขนมสะกุมโดยจิกะบะชรังนึงการทัวร์เอาตันพอลในซัดและเจ้าปนอ เด็กโตได้สลังเราลงตึกนั้นผู้เป็นน้านั่นคือเจ้าบรอดผู้ย่อมเนี่ยสมัยเจ้าเต้าหรือครูไอ้เนี่ยมีนกาบังคอมปีบองแต่งใบเนี่ยดักงอมรวมยังไม่เจ้าให้ไปให้กาเนี่ยผู้ย่อมเต้านั่นคือย่อมอาจจะจบได้สลังนั่นผู้เป็นน้านั่นหัวทีได้บอกผู้ย่อมเสียไปเจ้าบรอดมาตรังจงวิ่งสมน้องเรื่องนี้มีแชมป์โดนสถิมนุกรรมปุชีหากัดทาซีซีเอชอาร์บานจับตกทาตุลากาบานอนวอร์ดเข้าในเตวิธีจมปูกาคมคลุนเนี่ยแต่งใบบรรดาสันหนึ่งชมคายสุน้องวัต
ដោយសារសាវនាការនៅស្លាវធោនៅព្រឹកថ្ងៃទី 4 ខែកក្កដាករណីដែលលោកបដិសេធមិនចូលខ្លួនទៅស្លាដំបងមេធាវីម្នាក់នៅក្នុងចំណោមក្រុមមេធាវីការពារឲ្យប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាគឺលោកសំសុគងមានប្រសាសន៍ថាសាវនាការនោះបន្ទាប់ពីក្រុមមេធាវីបានដាក់បណ្ដឹងមួយទៅសភាស៊ើបសួរនៅស្លាវធោកាលពីថ្ងៃទី 17 ខែមិថុនាក្រុមមេធាវី
ក្រមមេធាវីការពារបានស្នើឲ្យមកខភាពនីតិវិធីរបស់សមាជិកនិងរបស់សាលាដំបងរាជធានីភ្នំពេញលោកសំសុគងឲ្យដឹងទៀតថាមកដល់ពេលនេះក្រមមេធាវីកំពុងតែសិក្សាផ្នែកច្បាប់និងរងចាំការសម្រេចរបស់លោកកឹមសុខាដែលថាតើនឹងចូលខ្លួនឬមិនចូលខ្លួននៅសាលាទោះគឺជាសំណុំរឿង តាមជាសាច់ច្បាប់ប្រជាថាសំណុំរឿងមុនអង្គសក្តីបានថាពាក់ព័ន្ធនឹងបណ្ដឹងសុំមកភាពរបស់មេដឹកក្រុមមេវិការពារទៅសភាទទួលនៅសាលាតទៅទីដែលថាវាតកតងទៅនឹងតែមុនអង្គសក្តីបានថាតកតងនឹងតែមកភាពនីតិវិធីខាងសាលាតទៅសម្រាប់ចាប់ពីទី1សម្រាប់មកភាពនីតិវិធីតាមការស្នើសុំរបស់ក្រុមមេដឹកវិឬមួយក៏សាលាតទៅនឹង ចរាចរណ៍បណ្ដឹងរបស់ក្រុមមេធាវីប្រតិយ្យាញ្ញានៅសាលាដំបងរាជធានីភ្នំពេញចោតប្រកាន់លោកកឹមសុខាថាបានប្រព្រឹត្តបទល្មើសជាក់ស្ដែងមិនទាន់ពីលោកបានបដិសេធមិនចូលខ្លួនទៅបំភ្លឺចំនួន2លើកនៅក្នុងសំណុំរឿងសច្ចាកម្មពាក់ព័ន្ធទៅនឹងនាងខំចន្ទរាទីហៅស្រីមុំករណីចោតប្រកាន់ពីបទល្មើសជាក់ស្ដែងនេះលោកកឹមសុខាបានសម្រេចទៅស្នាក់នៅក្នុងទីស្នាក់ការគណៈបកសង្គ្រោះជាតិអរិយាពេលជាង1ខែមកហើយម្យ
ដែលបានចាប់ខ្លួនលោកកឹមសុខាដែលជាប្រធានគណៈបកកាន់អំណាចទម្លាក់ចោលការចោទប្រកាន់នានាចំពោះសកម្មជននិងមន្ត្រីបកនេះដែលរួមទាំងសំណុំរឿងលោកកឹមសុខានិងអ្នកពាក់ព័ន្ធផង លោកនាងអ្នកស្ដាប់ជីទីមេត្រីលោកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីសរ៉ីដែលរៀបចំជូនដោយអ្នកខ្ញុំអ៊ុំរៀងសីសូមអញ្ជើញលោកនាងរងចាំស្ដាប់វេទិកាអ្នកស្ដាប់វិទ្យុអេស៊ីសរ៉ីនៅពេលបន្តិចទៀតនេះ នៅយប់ថ្ងៃអង្គារនេះនីតិវេទិកាអ្នកស្ដាប់វិទ្យុអេស៊ីសរ៉ីមានកិច្ចពិភាក្សាជុំវិញប្រធានបទប្រសិទ្ធភាពក្នុងការអនុវត្តកម្មវិធីគោលនយោបាយរបស់គណៈបកកាន់អំណាចលោកនាងអាចផ្ដល់យោបល់ឬសួរវាគ្មិនកិត្តិយសរបស់នីតិយើងដោយផ្ទាល់តាមរយៈលេខទូរស័ព្ទ 012-311-0012 និង 013-311-809 លោកនាងក៏អាចផ្ញើសំណួរមកកាន់កម្មវិធីយើងទាំងមុននៅក្នុងពេលកំពុងផ្សាយតាមរយៈអ៊ីមែល ASKRFA.org/khmae រួចចុចនៅលើពាក្យថាផ្សាយផ្ទាល់វេទិកាអ្នកស្ដាប់នៅខាងស្ដាំនៃទំព័រដើម្បីទស្សនាវីដេអូផ្សាយផ្ទាល់នៃកម្មវិធីវេទិកាអ្នកស្ដាប់វិទ្យុអេស៊ីសរ៉ីចាប់ពីពេលនេះរហូតដល់ម៉ោង8កន្លះយប់ម៉ោងនៅកម្ពុជាចាស់កម្មវិធីនេះសម្របសម្រួលដោយលោកថាកិច្ចា បាទខ្ញុំបាទថាកិច្ចការសូមជំរាបសួរលោកនាងជាទីគោរពរាប់អានបាទប្រធានបទនៅរាត្រីនេះយើងនឹងជជែកពិភាក្សាគ្នាអំពីការអនុវត្តគោលនយោបាយរបស់គណៈបកកណ្ដាលអំណាចដែលផ្ដោតទៅលើ3វិស័យធំៗដែលមានវិស័យការងារវិស័យកសិកម្មនិងអំពីបញ្ហានៅទីរដ្ឋផងដែរបាទហើយវាគ្មិននៅក្នុងបន្ទប់ផ្សាយយើងនៅរាត្រីនេះគឺមានពីររូបទេគឺលោកយ៉ាណវុឌ្ឍដែលលោកគឺជានាយកប្រតិបត្តិការអង្គការការាមនិងវាគ្មិនរូបទៀតគឺលោកបណ្ឌិតមាសន
មិថុនាគឺជាខួប65ឆ្នាំនៃការបង្កើតគណៈបកប្រជាជនកម្ពុជាដែលមានដើមកំណើតពីគណៈបកកុម្មុយនីសឥណ្ឌូចិនដែលបង្កើតឡើងដោយលោកហូជីមិញនៅឆ្នាំ1930គណៈបកនេះបានបំបែកខ្លួនចេញដោយឡែកវិញនៅឆ្នាំ1951ហើយបានយកឈ្មោះថាជាគណៈបកប្រជាជនបដិវត្តន៍ខ្មែរគិតមកដល់ពេលនេះគឺមានប្រទេសកម្ពុជាយើងត្រូវបានដឹកនាំដោយគណៈបកប្រជាជនកម្ពុជាបាន37ឆ្នាំគាត់ហើយបាទ
ហើយឲ្យទៅដល់ថ្ងៃនេះក្រោយតែពីការប្រារព្ធលើកខូបជាផ្លូវការនានាតាមបណ្ដាខេត្តក្រុងទាំងភ្នំពេញផងទាំងតាមខេត្តផងនោះយើងក៏ឃើញថាមន្ត្រីរដ្ឋាភិបាលតែងតែប្រកបប្រកាសពីសមត្ថភាពរបស់ខ្លួនដែលបានសម្រេចក្រុមការដឹកនាំរបស់ខ្លួននឹងដោយយោងទៅលើពេលវេលាយើងជជែកគ្នាត្រឹមតែកូននយោបាយរបស់គណៈបព្វជិជនកម្ពុជា ដែលឃោសនារបស់ឆ្នោតការពីខែកក្កដាឆ្នាំ2013នោះទេថាតើគោលនយោបាយដែលឃោសនាទាំងនោះរាជរដ្ឋាភិបាលសម័យអវ័យខ្លះហើយពីព្រោះថាមកដល់ពេលនេះគឺពាក់កណ្ដាលអាណត្តិទី5ទៅហើយគប់ជួនចំនួននយោបាយនៅតែបន្តឡើងកម្ដៅមិនព្រមត្រជាក់សោះមកដល់ពេលនេះបាទលោកបណ្ឌិតមាសនេះដូចខ្ញុំបានជម្រាបជូនថាយើងនឹងពិនិត្យលើតែនីតិរដ្ឋវិស័យកសិកម្មនិងវិស័យការងារទេអញ្ចឹងខ្ញុំក៏សំនួរទៅលោកដំបងចោះថាតើ កម្ពុជាវៀតណាមដែលពាក់ព័ន្ធនឹងការកើតឡើងនៃគណៈបកប្រជាជនតំបូងបំផុតនៅឆ្នាំ1965នៅក្នុងគណៈបកអន្តរជាតិនឹងឃើញថាបានអាយុ65ឆ្នាំហើយបាទអញ្ចឹងបានជាយើងមានពាក្យថាជាមិត្តភាពមើលឆ្នាំហ្នឹងដល់បាន65ឆ្នាំហើយបាទអញ្ចឹងបានជាយើងមានពាក្យថាជាមិត្តភាពមើលឆ្នាំហ្នឹងដល់បាន63ឆ្នាំហើយនៅយូតទៅទៀតប៉ុន្តែយើងមើលពីដំបូងឡើយកំណើតនៃគណៈបកកុម្មុយនីស្តខ្ញុំនៅចាំកាលនៅក្មេង ពេលនោះពួកវៀតកុងមកបង្រៀនកងទ័ពខ្មែរក្រហមឆ្នាំ76ហ្នឹងពេលនោះគេដាក់ណាត់មកគេថាពួកអ្នកទាហានដែលយឺតកងទាំងប្រមាណដែលមកធ្វើការគឺបលឹមឡើងទៅរែកទឹកដាក់ឲ្យពេញពីងសម្រាប់ផ្ទះពលរដ្ឋផ្ទះណាដែលពួកគេនៅហើយសូម្បីតែមកទេមួយក៏មិនឲ្យទៅលួចដែរគឺថាត្រូវសុំគេ បាទហើយបន្ទាប់មកទៀតយើងធ្លាប់មានលើក្រោយក្រោយមកទៀតហ្នឹងគឺគេនិយាយតាមពាក្យថាអ្នកណាក៏ដោយឲ្យតែធ្វើការបដិញ្ញាចិត្តរស់នៅក្នុងលទ្ធិកុម្មុយនីស្តហ្នឹងគឺលទ្ធិលេនីនហ្នឹងគេនិយាយថាលេនីនពេញខ្លួនតគូនពេញពោះបាទនេះគេចង់បង្ហាញអំពីភាពស្មោះត្រង់របស់គណៈបកហ្នឹងអញ្ចឹងបើសិនយើងមើលពីកំណើតដើមគឺគណៈបកហ្នឹងគឺមានគុណតម្លៃនេះច្បាស់លាស់ស្មោះត្រង់មិនមានអំពើពុករលួយហ្នឹង បាទប៉ុន្តែយើងឃើញថាក្រោយមកទៀតយើងឃើញថាវាមានការប្រែប្រួលប្រែប្រួលអាស្រ័យដោយសារតែបើយើងប្រៀបធៀបនៅក្នុងប្រវត្តិនៃប្រទេសមួយចំនួននៅក្នុងអឺរ៉ុបខាងកើតដែលថាមូលហេតុស្អីដែលធ្វើឲ្យប្រទេសទាំងនោះដួលរលំតដោយរួមទាំងនៅព្រំកំផែងបែកឡាំងផងនោះគឺដោយសារតែប្រទេសនៅពេលដែលប្រទេសទាំងអស់នឹងចាប់ដើមបើកទ្វារចំហសម្រាប់ទទួលយករបបមូលធននិយមពេលនោះគឺរបបកុម្មុយនីស្ត អត់តាន់តាណារទេប៉ុន្តែអាទីផ្សារសេរីវាបានចូលមករួចទៅហើយបាទអញ្ចឹងនៅក្នុងពេលដែលមានចាប់ដើមចូលទីផ្សារមកយើងឃើញថាជីវិតរបស់មនុស្សក្នុងប្រទេសនីមួយៗចាប់ដើមមានការប៉ណ្ណាំងប្រជែងគ្នាគេថាចាប់ដើមរស់នៅជាមួយនឹងទីផ្សារសេរីដូចយើងនៅស្រុកខ្មែររងឯងអញ្ចឹងក៏ប៉ុន្តែនៅពេលនោះដែលយើងសង្កេតឃើញថាមូលហេតុមួយដែលធានឲ្យអឺអឺរ៉ុបខាងកើតដួលរលំគឺដោយសារតែ អាការប៉ណ្ណាំងប្រជែងគ្នានឹងវាកើតមានប៉ុន្តែវាមិនបានកើតមានក្នុងចំណោមពលរដ្ឋនៅក្នុងអឺរ៉ុបខាងកើតទូទៅទេគឺវាប៉ណ្ណាំងប្រជែងដំបងផុតគឺចំណោមក្នុងចំណោមមន្ត្រីថ្នាក់ខ្ពស់ផ្ពោះគឺមន្ត្រីរដ្ឋាភិបាលឬមន្ត្រីដែលមានអំណាចហ្នឹងគឺឆក់យកឱកាសទីផ្សារសេរីហ្នឹងមុនគេបាទអញ្ចឹងទៅពេលដែលចាប់ដើមមានការប៉ណ្ណាំងប្រជែងក្នុងចំណោមអ្នកមានឬក៏អ្នកមានអំណាចអ្នកដឹកនាំធំៗទៅធ
ដែលគេថាជាគូបរបស់គេនឹងគេនៅរក្សាតម្លាភាពគេនៅរក្សានៅអពព័ន្ធគ្រប់គ្រងរបស់គេនឹងគេនៅរក្សាតម្លាភាពគេនៅរក្សានៅអពព័ន្ធគេដែលរងមាំអញ្ចឹងនៅពេលដែលគេចាប់ឡើងផ្លាស់ប្ដូរគេមានវិបត្តិ មកយកខ្លីហើយគេវិលមកធម្មតាវិញបាទក៏ប៉ុន្តែដល់ពេលយើងនៅខាងប្រទេសកម្ពុជាវិញយើងឃើញថានៅពេលដែលបើយើងមើលពីប្រវត្តិនៃគណៈបកប្រជាជនដែលចូលមកកាន់កាប់ប្រទេសខ្មែរក្នុងចំនួនដែលខ្មែរយើងដឹងទាំងអស់គ្នាឥឡូវនេះគឺពេលដែលចូលមកដល់ទីក្រុងភ្នំពេញដំបូងគឺការរៀបចំរចនាសម្ព័ន្ធរដ្ឋាភិបាលហ្នឹងគឺកើតឡើងតាមការប្រមូលមនុស្ស
ปัจจุบันนี้ในสหรัฐอเมริกาเนี่ยมีการเปลี่ยนแปลงเรื่องการเลือกตั้งสอสอในสหรัฐอเมริกาเนี่ยมีการเปลี่ยนแปลงเรื่องการเลือกตั้งสอสอในสหรัฐอเมริกาเนี่ยมีการเปลี่ยนแปลงเรื่องการเลือกตั้งสอสอในสหรัฐอเมริกาเนี่ยมีการเปลี่ยนแปลงเรื่องการเลือกตั้งสอสอในสหรัฐอเมริกาเนี่ยมีการเปลี่ยนแปลงเรื่องการเลือกตั้งสอสอในสหรัฐอเมริกาเนี่ยมีการเปลี่ยนแปลงเรื่องการเลือกตั้งสอสอในสหรัฐอเมริกาเนี่ยมีการเปลี่ยนแปลงเรื่องการเลือกตั้งสอสอในสห
ដែលពួកនឹងចូលមកធ្វើការជាគ្រួសារក្រោមមកបានវាចាប់ដើមរីកលាស់ទៅជាបៈដល់បៈហ្នឹងវាថ្មៃយើងច្រើនត្រូវពាក្យថាបៈពួកហ្នឹងវានៅផ្ដុំគ្នាក្នុងជាកោមតាមខ្សែស្លាយរបស់រដ្ឋាភិបាលហ្នឹងរហូតដល់យើងរងឲ្យយើងឃើញមានជាការដល់ពុកចាប់តាំងកូននៅក្នុងក្រសួងមន្ទីរខ្លួនឯងហ្នឹងទៅអ្នកដឹកនាំរដ្ឋខាងលើចាប់បងប្អូនឲ្យធ្វើការនៅក្នុងតំណែងសំខាន់រហូតទៅដល់ក្រោមអញ្ចឹងបៈពួកនិយមនេះ គឺវាបានបង្កឲ្យមានការពិបាកច្រើនណាស់សម្រាប់ការកំណែទម្រង់លោកអាចលើកឧទាហរណ៍មួយពីរបាទនេះថានៅក្រសួងស្ថាប័នណាខ្លះដែលមានគ្រូផ្សារបព្វនិយមច្រើនអីបាទយើងរឿងមួយថ្មីៗដែលយើងទឹកនឹងបានលឺហើយវាមានយើងហើយយើងបានមានការផ្សព្វផ្សាយទៅលំទលាដូចជារឿងនៅក្នុងក្រុមប្រជាជនពលរដ្ឋដែលមានកូនរបស់អ្នកដឹកនាំអធិការនឹងហើយយើងបានលឺទៅទៅជានៅក្រសួងការបរទេសដែលមានការចាត់តាំងកូនចៅអីឲ្យកូន របស់ខ្លួនឲ្យទៅធ្វើតំណាងទូតនៅតាមប្រទេសនានាអីហ្នឹងហើយក្រសួងរដ្ឋាភិបាលគឺយើងលើសូពណ៌មានប្រហាក់ប្រហែលគ្នាហ្នឹងដែរអញ្ចឹងអាទៅហ្នឹងគឺថានៅពេលដែលវាមានការខ្សែស្រឡាយដែលនៅក្នុងស្ថាប័នរដ្ឋគ្រប់ជាន់ថ្នាក់អញ្ចឹងគឺការកំណែទម្រង់គឺទោះបីជាខំប្រឹងយ៉ាងណាក៏ពិបាកពិបាកយ៉ាងម៉េចពិបាកទោះបីមួយពីលើតែក្រោម ពីលើតែក្រោមគឺការធ្វើការគឺបញ្ជាបានត្រឹមតែខ្សែបដោយដែលជាខ្សែហនឹងទេប៉ុន្តែបើអ្នកខាងក្រៅអត់ឲ្យបញ្ជាបាននេះហើយសម្រាប់ខ្សែទៅទឹងទៀតគឺបើន័យថាបើសិនជានៅនឹងឯងគេដឹងថានៅនឹងឯងជាកូនអ្នកមានអំណាចកូនអីនេះគឺអ្នកជិតខាងដែលធ្វើការមួយមិនហ៊ានប៉ះទេបាទតែសម្រាប់ពីក្រោមវិញមកទៀតក៏មានបញ្ហាដែរគឺអ្នកក្រោមបើសិនជាឃើញអីក៏អត់ហ៊ាននិយាយអត់ហ៊ានថាហើយបើសិនជាថាមានអំណាចគ្រោះថ្នាក់ខ
đại sao tì hoa thân nhạc thả ông đi dây phê là xong lôi tình ở dô phrein tì lít xâm rạp chích tư mơ sạch chứ ngư sạch ao nhạc sốc thân nhạc sốc kê rê ca máu thắng ạp miên đi phrein cơ bản thái đọc nà tì khói máu sơ tử miên mần trầy mùi tiết thắng xong sang học xâm lít đầm bây giờ tư chọc tử khô sna បាទនេះជាកត្តាដែលខ្ញុំមើលទៅហាកំណែតម្រង់វាត្រូវតែមានការជំរងយ៉ាងសម្ពាធដោយសារតែបពុនិយមគ្រួសារនិយមដែលមានការវិបាកខាងរដ្ឋាភិបាលស្លាប់បានលើកឡើងដែរដូចជាលោកអមមានទាំងផ្ទាល់លោកថាកូនរបស់គាត់នឹងមានសមត្ថភាពយើងអាចពិនិត្យនិយាយថាវាជីវិតជំនាញបានទេថាកាលណាដែលគេនាំគ្រួសារគេមកធ្វើក្នុងស្ថាប័នមួយនឹងវាជួយការងាររដ្ឋច្រើនប៉ុណ្ណាគេពាក្យលីខ្លួនគេនឹងបានប៉ុណ្ណាយើងអាចមើលជីវិតជំនាញចឹងបានទេ តាមពិតយើងមិនមែនយាយថារឿងការដាក់គ្រួសារឲ្យចូលទៅការក្នុងកន្លែងវាជារឿងមួយដែលមិនបានតតសោះនោះទេវាអាស្រ័យទៅលើជំនាញនិងសមត្ថភាពយើងទទួលស្គាល់ក៏ប៉ុន្តែទោះបីយ៉ាងម៉េចក៏វាមានថាទំនាស់ផលប្រយោជន៍នៅក្នុងនោះដែរបើយើងឧទាហរណ៍ថាឧទាហរណ៍ឥឡូវកូននៅធ្វើការក្នុងកន្លែងមួយជុំបើសិនជាកូននឹងប្រព្រឹត្តអំពើពុករលួយតើឪពុកនឹងហ៊ានឲ្យគេបញ្ជូនកូននឹងទៅឡើងតឡាការទេ อันนี้คือเรื่องมวยแต่ยังนี่ยังยังใจสังเกตเคยทำเวียจุนกาเปียข้ายังหาสลักเยอะในสไลด์เนี่ยนะบ้าบ้านี่คือเรื่องมวยแต่ยังเกิดทำกำไรตำรวจคือมีการประบาดยังเรื่องที่ห่อได้เชียร์มีการในปีได้ยังในจำมาดองนุ๊กคางกระทรวงปนดาบางเชียร์เยี่ยมตามรอจับลานแต่มันบางปวนนั่นนะแต่ถ้าจับเจอเราเท่าก็เคยอย่าลานตำเนื้อยูทูบเป็นเลยแต่นั้นเลยขนมกองกำลังประดับอาวุธ มันจะเขียนจำเป็นนู้นคือเมียนปฏิกรรมปีคางกองกำลังประดับหมดมั่วท่าสมกับอ้อยรุกเรือคลังเปรย์ในขนมกลายนั่งไปเขียนดังแทบเพียงเก่าอีกเราคืออย่างนี้นะปัญหาที่พี่โดยเชียร์เมียนมาลองนู้นไอ้ดอมเอาเงินเทียนกอดบานก็เมียนแต่เลยตาอำเภอปกอรุยนะแต่การเมียนของกระทรวงมหาดไทยแต่ก็นำมาไงปีไงเขาอยู่คือในปฏิกรรมทุนคนที่กระทรวงมหาดไทยแล้วเขาดอลเรื่องนั้นก็บัดสังเกตเป็นเตยอันนี้เชียร์ในมวยได้ปัญหาอย่างพีการกำนายตำรวจคือเขียนตายจากตาเพียมวยท่านในข
ពីព្រោះថាកាលពីថ្ងៃទី24ខែកញ្ញាឆ្នាំ2013នៅពេលដែល
រដ្ឋាភិបាលថ្មីដែលដឹកនាំដោយគណៈបព្វជិជនកម្ពុជាដដែលនឹងបានប្រៀបធៀបនឹងការបំពេញការងាររបស់មន្ត្រីខ្លួននឹងទៅនឹងអាកប្បកិរិយាមួយរបស់មនុស្សមួយចំនួនដូចជាការងូតទឹកឆ្លោះកញ្ចក់ដោះក្អែនឹងព្យាបាលខ្លួនជាដើមនឹងដែលមានន័យថាឲ្យមន្ត្រីទាំងអស់នឹងលាងសម្អាតខ្លួនកុំឲ្យធ្វើការប្រព្រឹត្តបពុនិយមរំលោភអំណាចនឹងពកលួយនឹងជាដើមបន្តទៀតបើនៅតែប្រព្រឹត្តនឹងនៅមានទោសទណ្ឌនឹងការដកតំណែងអីជាដើមលោកឃើញថាសម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលតាំងចិត្តនឹងវាមានប្រសិទ្ធភាពទេបាទខ្ញុំដូចជាមានបានឆ្លើយជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយភ្លាមភ្លាមដែលតាក់ទងទៅនឹងប្រសាសន៍របស់សន្តានយុហើយខ្ញុំក៏បានលើកឡើងអំពីសុខឆន្ទៈដែលបង្ហាញអំពីការចង់ឲ្យមានការផ្លាស់ប្ដូរប៉ុន្តែនៅពេលខ្លះរឿងនឹងវាមិនមែនត្រឹមតែរឿងនៅក្នុងប្រព័ន្ធគ្រប់គ្រងពេលខ្លះវាជាប្រពៃណីរបស់ខ្មែរយើងដែលមានតាំងពីណាពីណីមកគេថាបើយើងធ្វើការយើងធ្វើធំយើងជាឪពុករបស់គេហើយពលរដ្ឋគឺជាកូនចៅរបស់យើងអញ្ចឹងឪពុកតែងតែមានសិទ្ធិគ្រប់គ្រងក្នុងការគ្រប់គ្រងកូនហើយកូនក៏មិនមានសិទ្ធិអីច្រើនក្នុងការតវ៉ាជាមួយឪពុកដែរមកអញ្ចឹងអានេះវាជាប្រពៃណីដែលវាបញ្ចូលមកទៀតហើយដល់ពេលយើងមកឥឡូវហ្នឹងអារបបបកពួកនិយមគ្រួសារនិយមអីហ្នឹងវាមកចូលរួមគ្នានឹងទៀតវាធ្វើឲ្យអស្ថានភាពយើងហៅថាធម្មតារចនាសម្ព័ន្ធស្ថាប័នមួយវាមានអត្តចរិតរបស់វាអត្តចរិតមួយដែលគិតថាកាលណាយើងជាមន្ត្រីរាជការគឺយើងមិនមែនជាអ្នកតូចតាចទេគឺយើងជាអ្នកធំបាទអញ្ចឹងពលរដ្ឋដែលមកគឺជាអ្នកដែលគាត់មកស្ដាប់យើងហើយទទួលអវាទពីយើងអញ្ចឹងបានជាយើងឃើញមានប្រពៃណីមួយពេលណាដែលមានអ្នកធំធំទៅប្រជុំនៅកន្លែងណាគឺច្រើនអ្នកធំបើថា2ម៉ោងចំណាយពេល1ម៉ោង45នាទី50នាទីហើយនិយាយទៅកាន់អ្នកស្រុកនៅអ្នកភូមិហ្នឹងគឺឲ្យគាត់អង្គុយស្ដាប់យើងរហូតហើយទុកពេល10នាទីទៅគាត់និយាយលេងពីនេះពីនោះហើយចប់តែម្ដងបាទនឹងមិញនេះខ្ញុំចង់ផ្ដោតទៅលើបញ្ហានីតិរដ្ឋក៏ប៉ុន្តែលោកបានរំលឹកពីប្រវត្តិខ្លះខ្លះចង់ដឹងថាតើវិស័យបញ្ហាច្បាប់បញ្ហានីតិរដ្ឋនៅក្នុងប្រទេសកម្ពុជានឹងដែលជាស្ថិតក្នុងកម្មវិធីគោលនយោបាយរបស់គណៈបព្វជិជនកម្ពុជាមកដែរហើយដែលបានថានឹងធ្វើឲ្យមានស្ថានភាពល្អប្រសើរឡើងហើយរួមទាំងវិស័យសេដ្ឋកិច្ចវិស័យផ្សេងៗទៀតក៏ប៉ុន្តែចង់ពិនិត្យមើលទៅលើបញ្ហាវិស័យបញ្ហានីតិរដ្ឋហ្នឹងតើមកដល់ពេលនេះលោកឃើញថាដំណើរការនឹងយ៉ាងម៉េចមានការស្មារតីទេចំពោះមុខច្បាប់នឹងរបស់ពលរដ្ឋទាំងអស់ហ្នឹងបាទដោយសារខ្ញុំមិនមែនជាអ្នកជំនាញផ្នែកច្បាប់អញ្ចឹងខ្ញុំសូមមិនធ្វើការអធិប្បាយទៅលើលក្ខណៈបច្ចេកទេសនៃច្បាប់ទេក៏ប៉ុន្តែក្នុងនាមខ្ញុំយើងជាអ្នកដែលមើលអំពីវិស័យសង្គមវិញយើងឃើញថានៅក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះពិសេសនៅក្រោយពីអាណត្តិបោះឆ្នោតឆ្នាំ2013នៅពេលដែលរដ្ឋាភិបាលឬក៏គណៈបព្វជិជនបានទទួលនៅបទពិសោធន៍នៃការបាត់បង់តំណែងនៅសភានេះយើងឃើញមានការបដិញ្ញាច្រើនអំពីការកំណែទម្រង់វិស័យច្បាប់នេះហើយក៏ប៉ុន្តែវានៅតែសំណួរចោទមួយត្រង់ថាតើយើងជានីតិរដ្ឋឬក៏ច្បាប់នឹងវាច្បាប់របស់អ្នកណាម្នាក់ដែលក្នុងភាសាអង់គ្លេសគេថា the rule of law ឬ law of the rulers ណាដែលជាពងចោទគ្នាទៅវិញមកហើយរឿងបញ្ហាច្បាប់វាជារឿងមួយដែលរសើបប៉ុន្តែអ្វីដែលយើងសង្កេតឃើញនេះជាការយល់ឃើញពីសាធារណជនទោះបីជារដ្ឋាភិបាលបានអះអាងថាមិនមានទេស្តង់ដារ2បាទក្នុងប្រព័ន្ធយុតិធម៌ក៏ប៉ុន្តែសម្រាប់សាធារណជនយើងតែងតែឃើញមានស្តង់ដារ2សម្រាប់ប្រើនៅក្នុងពេលដែលគេចាត់វិធានការទៅលើករណីណាមួយបាទអញ្ចឹងហើយយើងអ្វីដែលយើងគ្រប់ឃើញយើងថាចុះករណីនេះធ្វើបានចុះករណីនោះដូចគ្នាមិនក៏មិនធ្វើនៅទីហោដូចជាតកតងនឹងរឿងអាស្រូវចុងក្រោយរបស់អ្នកដឹកនាំគណៈបកនយោបាយហ្នឹងយើងឃើញថាយើងចាប់យកត្រឹមតែអំពីការពាក់ព័ន្ធក្នុងការសន្ទនាហ្នឹងក៏ប៉ុន្តែនោះអ្នកដែលមានទោសគឺអ្នកដែលចេញអាសំឡេងនោះមុនគេនោះប៉ុន្តែយើងអត់ត្រូវក្នុងនេះយើងមករកចាប់ត្រឹមអាសាច់រឿងមកកណាត់ហ្នឹងមកក្រោយពង្រីកទៅឲ្យទៅជារឿងធំធំមកដល់រាល់ថ្ងៃហ្នឹងអានឹងវាជារឿងមួយដែលហើយបើសិនជាយើងនិយាយអំពីរឿងអាស្រូវផ្នែកផ្លូវភេទអីនេះមន្ត្រីមិនមានតែមួយទេអាចវាអាចមានច្រើនទាំងគណៈបកទាំងពីរក៏សិតតែមានបើសិនជារដ្ឋាភិបាលបដោតការយកចិត្តទុកដាក់ទៅលើរឿងហ្នឹងខ្ញុំគិតថាតឡាការគឺអត់មានពេលទំនេរបានដេកថ្ងៃណាមួយម៉ោងណាមួយគឺត្រូវធ្វើការរហូតក៏ប៉ុន្តែ
như khi nào chạm vào cả này tầm mùa giờ mà thôi cả này tầm tây tụ bay sai giờ mấy tụ bay khơi xây giờ mấy co nhưng khơi thì ăn miền cả tàu ba hơi rương thì xây nó từ tiền nó làm thành đây thằng cả lần này đây là nhưng khi tham miền nhẹ đây màu vì làm vừa hàng xa mà lừa sập phe lừa ấy nít co nhưng khi bảo cả lần này xây tiết cứ từ tại mà tàu mà thấy buồn màu thấy cứ cái đầu khơi tụ bay từ đó kia nà và đầu khơi còn đại cả này đi chậm lại từ đôi khi mình tay chiêng bay khai để tầm rom đường bàn rồi mình đụng đường tới hơi nắng viêm viêm mình phát tang sập khung phong chả nắng tăng ra tháp bị bao vô rằng bánh đắng phần tái xâm áp sùng cung nhưng lại dương mưa vì khá nhưng thế này mình phong đà bị vậy nè hay nơi không tivi tiết địa trong tên nâng vị thiên là ca xem xây là play chụp ba bàn phá xâm áp bồ rốt đại khí miền tự tu rong cua đại sa ca bẩn đành chênh ca bạc bong đầy thì nâng có dương khơi miền ca trở lại vào hòn đại vây đại dương ngọc địa trong từ nâng rương nâng cứ dương khơi thay chỉ nhịp nhóp chứ mà bây khác miền ca tự chơi như trang từ đường phạm để vọt phò và đây tầm khăn ra thành nhà nát để liệp phò nè và tiếp theo được chia bây khác phò rót con bắt bóng đầy kli chia sẻ mình kia quất tập ban kia bình thành chơi mình còn vấn đề đầu tiên có to và tới về sau là miền sầm lầy mùi mọc bị cả cái thằng cồng nắng chỉ cồng để quan trọ cả nạp phạm và chẳng chứ mình bài tỏ sai rồi thì giống bây nó cứ khi ta nhét để rong cua nó ban trời kia liệp phò bạn hai liệp phò thằng cồng nắng chỉ cồng để quan trọ cả nạp phạm và chẳng à từ nắng ấy để cả đầu tiên cồng nắng cả làng ta này tràn tới bạn chào đó cả nạp phạm và chẳng mà bị cào nhưng tại tam phất và dương mưa từ xưa phù rót nhưng mà dùng nón cứ quật phía diêm na đồng bay chi viên cả mọi cả nạp phạm và chẳng nhưng tại châu luôn phần tai biển nữ tại tây ban kỳ liệt phò chẳng tới ảnh nó có chiệp này mưa để dương khởi nhà vị thiên ca này từ lá ca nó có mình bàn phát đạo diệu thị thọ nhưng ở bàn bình định sầm rập phù rót để đồng cư hôm nay hai mình trâm nhưng thấy bàn tây kỳ chào và can kỳ liệt phò và tiệt hơi đường trong cái đói ní cứ càng mưa mình khơi nhảy bàn chụp bàn được ai kể chỉ phiệp ngay sau tháp bàn chẳng bay nè bởi vì khơi tha sau tháp bàn miền rạch tháp ba miền tà la ca miền sập phiền nó người ta tam thông mà đá nơi không chụp bắp rạch tháp thông nó cứ tổng bay tới ai kể thôi ca đồng bay thưa mấy ở miền tây giờ phiệp này ai kể phiệp hiện tại mình máu còn bệnh tai về khai nhưng khi miền cạn này khác cứ tha chúng cáo ca chặt chay cục cờ nó từ tài nông mình đo mà phây buồn mau thấy cả sau tháp bàn tổng bay thưa ca chỉ môi hay giang rồi luôn từ lời cạn này nào môi đại kỳ chọn thưa bạn đi giờ chỉ ở quay để dùng mưa khơi vì hàng sủng công vì hàng khai từ bên cạnh cái thơ ca nó thơ vì càng ngày rất chán từ từ miền rừng không kịp thưa tuôn tuôn hay cái giả càng này thưa chán mình chán quá bạn ấy nó dưng từ tua squat là có phần đấy nếu bị khác thì từ miền ca sủ đánh đào thế này ở tây hoa thà bà sinh giờ thà bà bình chia mà sập phía tới tại sủ đánh đào khné ở mà thà ở từ bị chung quạt bị chung chia phần toàn đồng bay thưa ca bị phía sủ đánh đào phần đấy dưng ạt khơi như khơi phía trán cứ miền tây yes sir nhưng tại mà đong là tại sao mà lại dưng thưa dưng chung ngao thà cho hai đấy có vì mình miền ca sủ đánh đào khné sao vì miền tây ca thưa chui khi từ bên từ mau đòi rồi luôn mà hơi được dương rồi ngay dương khơi nha nước hang bị sai chỗ bắp chẳng này dương cả bông tại nơi thật nông sản phiền mối đã nhẹ phần đá là nơi song viên phần đá dọn miền ở nhà cả đào để dương thua dương miền à chìm lúa làm rẫy này nhiều bài rồi viên cả nạp bạ từ vì rồi ngay cứ để xa tay cả nạp bạ thì mối mối phi diêm bỏ sai chỗ bắp đừng riêng luôn hỏi nông ca để bỏ sai chỗ bắp đừng tiếc còn mình toàn khơi miền là tháp ban cả phù na để chèn mau an thà tệ à chứ bắp nó cứ bỏ chết bằng vì thật là ăn miền miền thì bắt đầu bỏ xài liền luôn thế chứ là chứ thế mà nhẹ đó bây giờ chứ bắp nó phơi tơi mình rối dưới đây rồi ngay châu rừng chứ bắp thơi tơi rồi chạp và nãy quẹ xuống khu chết chạp ọt cả vì thầm mình thằng chạp mình cao thế ọt toàn chạp ọt chạp bà này kia là nơi trong mình nông miền màu cà phê dân tới và mặt hàng tiết thôi tới thôi thì bà sân chưa là anh ta cầm lăng mà hai chuốn khi ông đang ta cầm lăng và đạp ở một à thế nên là ngày cầu chứ những ai tin tin trong phát cái chế độ lấy phá cả đó miền cả bạch hồng khnien là tam phơi ở phương hàng xa cả là có vấn đề là tháp bị bán miền cả tăng chất chế bán tha thôi chẳng na ao miền sơn đẹp phết thì đẹp phết mình ao miền tây nhà sơn đẹp sóc ấy sùng cung cả làng tây hay tháp bị bán miền một tận phết là na chấm phù bạch bón là đặc nom hay những ai thôi như thế có vấn đề sản phẩm lúa lúa cơ tha à tây nhà được ao nước về thua ao sắt không sơn đẹp phết đây nhiều bài chúc lúc này tiếng phô rốt ấy tiếng sát bàn tổ la ca ấy đến lúc mấy thà mình ai tôn mình ai kết thúc trong trường lại tế tiếng sát bàn thông thông bây bỏ rốt thập bỏ chiếc nâng mình nơi tệ bà nhận tệ bỏ tệ bác tổ la ca chỉ đáng mình tôn bày nhai chanh bài chúc này ta vì sao nó phép nâng với ai cắt lăng bàn dù về anh thế bà bà vì bây giờ mới xong bây đặc cả bỏ sài vì sao để phép nâng có dương khuyên thật bỏ sài xin nên hai chúng kết thúc xâm rạp nhẹ đại mình bắt vì sao
chim niên khang kong top kim mưu mò sân để pip canas up miền snow of plung kuki an tang sân để pip ba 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 ກະດາຄູກຳນັດດາມໃນສັນຕິພາບເບຕໍ່ແຕ່ປະເທດນັ້ນເວມີຕ້ອງອໍໃຫ້ປິເສດສໍາຄັນບໍາພົດນັ້ນຄືຍັງຫັດຖ້າຈະບັບນັ້ນຄືຈະບັບສໍາລັບຕໍ່ພຽບຂໍກະດາຫຼາຍປໍລອດມັນແມ່ນຈະບັບນັ້ນປະກາດລາງສໍາລັບຍໍຕື້ຕຣວດປໍລອດໃຫ້ຍໍຈະບັບນັ້ນຕື້ປະຫຼາດປໍລອດຕິອັນນັ້ນໄດ້ຂ້ອຍເຄີຍສັງເກດເຄີຍໄປຄາມີມົນຕີຄາໄດ້ກອດຍໍຈະບັບໄດ້ບັງຮຽນປໍລອດຄືພຽບ
ូវមួយទៀតសម្រាប់ធ្វើកិច្ចការនឹងប៉ណ្ងទៅនរណាណាគឺអត់សូវបានបញ្ហាយ៉ាងហ្នឹងទេបាទឥឡូវដោយសារតែលោកថាបញ្ហាសន្តិភាពហ្នឹងវាមិនទាន់ស្ថិតស្ថេរមកនេះបើសិនជាបញ្ហាទាំងអស់ហ្នឹងវាមិនទាន់មានឯករាជ្យភាពស្ថេរភាពអីអញ្ចឹងជាដើមទាំងពលរដ្ឋអីចាប់ដាក់គុកអីប៉ាតណាប៉ាតណីអញ្ចឹងទៅតើដល់ពេលវាមានបញ្ហានេះកើតឡើងវាជាអតិពលអាក្រក់យ៉ាងម៉េចទៅដល់វិស័យសេដ្ឋកិច្ចដល់បញ្ហាប្រទេសជាតិរបស់យើងនេះបាទបើយើងមើលមកផ្លែតយើងសួរថាតើសន្តិភាពនឹងវាមានដល់ 100% ដែរអត់បើសិនជារដ្ឋាភិបាលគឺត្រូវត្រៀមលក្ខណៈរហូតនៅបើយើងមើលនៅតាមខណ្ឌនីមួយៗនោះគឺកងកម្លាំងខែលប្រដាប់អាវុធគឺត្រៀមរហូតនោះគឺថាមានបញ្ហាតរណាភ្លៀងគឺទៅភ្លៀងតង្វានតង្វានគឺទៅភ្លៀងណាអញ្ចឹងបានន័យថាយើងសួរថាសន្តិភាពហ្មងបើសិនកងកម្លាំងប្រដាប់អាវុធអត់ដែរបានទៅនៅវទីផងហ្នឹងមកនៅប្រចាំការទៅត្រៀមរហូតចាំទៅប្រឈមជាមួយរាជឯកណៈហ្វាមខាងទៀតហ្នឹងគឺថាទៅដេកចាំយាមនៅនឹងការិយាល័យអញ្ចឹងទៅបាទអញ្ចឹងយើងសួរថាសន្តិភាពនៅតណាបើសិនគាត់នៅគណៈបញ្ញោបាយទាំងពីរប្រឆាំងមកខាងទៀតមានអាវុធហើយមកខាងទៀតអត់មានអីទាំងអស់បាទបាទទៅនឹងតែខ្ញុំសំនួរសួរថាតើសន្តិភាពមានន័យថាម៉េចក្នុងស្ថានភាពបែបហ្នឹងហើយឧបមាថាមានអ្នកណាមួយគេជិះយន្តហោះមកលើពីទីក្រុងភ្នំពេញយើងមើលទៅឃើញស្ថាប័នរដ្ឋនោះគាត់ថាត្រៀមកងកម្លាំងរហូតហើយដល់មកខាងទៀតនោះត្រៀមមនុស្សចាំប្រចាំរហូតអញ្ចឹងសំនួរសួរថាសន្តិភាពត្រង់ណាបាទប៉ុន្តែនៅដល់ពេលអញ្ចឹងតើវាមានឥទ្ធិពលអាក្រក់យ៉ាងម៉េចទៅដល់ប្រជាពលរដ្ឋទៅដល់ស្ថានភាពការងារស្រុកទេសអីយើងបាទបាទរឿងសំខាន់ដែលយើងសង្កេតឃើញជាដំបូងនេះយើងឃើញថាពេលដែលយើងចាប់ផ្ដើមមានស្ថានភាពតានតឹងផ្នែកនយោបាយហ្នឹងវាមិនទាន់មានអីចេញភ្លាមៗប៉ុន្តែសម្រាប់អ្នកវិនិយោគទុនខ្ញុំគិតថាគេគិតគេពិចារណាច្រើនលើច្រើនសារព្រោះកាលណានិយាយអំពីការវិនិយោគទុនគេគិតអំពីវែងរឿងរយៈពេលវែងហើយគេយកលុយមកដាក់នៅស្រុកយើងអញ្ចឹងគេមិនអាចថឹងបោះលុយទៅសិនណាបើមិនជាចាំគិតតាមក្រោយគេអត់គិតចឹងទេអញ្ចឹងបើសំណួរគេសួរថាហេតុអីក៏អ្នកជំនួញវិនិយោគទុនជប៉ុនមិនក៏មិនចូលមកស្រុកខ្មែរទៅយូរហើយនៅលឹបឡោលឹបឡោយើងឃើញជប៉ុនហ្នឹងក៏នៅត្រៀមឯងក៏ត្រៀមមកទេប៉ុន្តែអត់ទាន់ឃើញបានមកអីដែលជាដុំកពួនប៉ុន្តែហេតុអីក៏ជប៉ុនឥឡូវខ្លាចទៅជាអ្នកវិនិយោគទុនទី1នៅភូមិមានបាទអញ្ចឹងសំណួរដែលយើងត្រូវសួរវិញជប៉ុនខ្ញុំបានធ្លាប់ជួបជាមួយអ្នកជំនួញជប៉ុនហើយជប៉ុនកាលណាគេដាក់ឲ្យមួយគេគិតអំពីរយៈពេលវែងបាទបាទបាទអញ្ចឹងនៅក្នុងលក្ខខណ្ឌបែបហ្នឹងវាកាលណាស្ថានភាពនយោបាយយើងអត់ច្បាស់លាស់គឺអ្នកវិនិយោគទុនគេត្រូវមានការប្រយ័ត្នប្រយែងច្រើនជាងមុនបាទអរគុណច្រើនបាទលោកយ៉ានវុធលោកដែលតាក់ទងទៅនឹងខាងការងារដែរដែលពលករចំណាក់ស្រុកអីជាដើមនៅពេលដែលស្ថានភាពការងារដូចលោកមាននេះបានលើកឡើងអញ្ចឹងថានៅពេលដែលស្ថានភាពក្នុងប្រទេសយើងមិនសូវប្រក្រតីដូចនេះធ្វើឲ្យវិនិយោគទុននឹងមានការពិចារណាមានការពិចារណាអញ្ចឹងតើវាធ្វើឲ្យប៉ះពាល់ទៅដល់ការងារនឹងធ្វើនេះកម្មភាពឬក៏ភាពគ្មានការងារធ្វើនៅក្នុងស្រុករបស់យើងនេះវាមានបញ្ហាដែរទេបាទក៏ដូចបាទដូចលោកមីនីលោកបានលើកឡើងអញ្ចឹងបើយើងនិយាយអំពីសន្តិភាពវាមិនមែនតែរឿងបញ្ហាតែថាយើងអត់មានភាពច្បាំងគ្នាការផ្ទុះអាវុធប៉ុណ្ណឹងទេប៉ុន្តែយើងត្រូវមើលទៅលើផ្លូវចិត្តរបស់ប្រជាពលរដ្ឋផលប៉ះពាល់បញ្ហានៃការរំលោភចិត្តរំលោភសិទ្ធិផ្សេងៗដែលកើតមានដែលប្រជាពលរដ្ឋគាត់តវ៉ាស្ទើរតែរាល់ថ្ងៃណាបាទអានឹងទើបតែស្ងប់ពពោះកាលណាគាត់នៅទៅផ្លូវចិត្តគាត់ក៏អត់ស្ងប់ទេអញ្ចឹងអាបញ្ហាដូចលង្ងើកភ្លើងអញ្ចឹងណាបាទនៅពេលតែថ្ងៃណាមួយគាត់មានន័យថា
อดตุกกำพังบอกกอดบ้านจังไปอายการเมียนปัญหาไอ้มวยได้ยืมมือมันเขยนะบ้านนั่งแต่ยืมเธอแต่ประหยัดจังเฮาบันยืมเธอเตรียมตีเอามีนกาบังใจในอำนาจตัดปีกนี้นั่งระเบียงนิติปัญญาในเตะปฏิบัตินั่งอำนาจตลาการนั่งดำใบเฟืองไม่ยืดเช็คมีน่าเช็คเนื้ออำนาจให้ตัววิ่งตัวเมาดำใบเอาไปเมียนตอลหยับเพียบเฮาอิจฉาเนื้อเพียบยึดติดทอในครั้งสังคมสมัยปัจจุบันจึงยิ่งกระไรมือมาขนองเบาะมาสมนัวไว้ในหลวงสู่มาวิ่งประสันบาวิมีนทำแต่ซ้อนแต่เพียบปนังให้ปัญหาในโยบายในระเบียงกระหน่ำปะจิจุนให้นังกระหน่ำปะสังครุชีดนั้นให้นังเพียบอาจจะทอได้ไปจีบรอดยืนต่อว่าจุ่มวิ่งปัญหาเซ็งเซ็งในการลาในขนองสังคมนั้นจึงวิ่งฟื้นเอาเนี่ยวินิจโยนังสเตียสเตอร์ในขนมกาโจมารอซีในขนมประเทศกัมพูชายังได้ขึ้นเลือกอติหอจึงเคยก่อนปนังขึ้นโจยมสลับประเทศปรอดยืนยมโจชูประเทศปรอดนั้นก็ท่าอะไรประบาประบาหอซีนะนะบ่าปีปุ๊บกาณาเหมือนยืนกาณาโรอัดเซอร์บานมีปัญหาให้กรมหุ่นกัดมันประกาศการเงียบานชราอันสมัยในขนมประเทศกัมพูชายังติดให้กุบซ้อมตั้งนึงปัญหาการกัดจมหนุ่ยเซ็งเซ่ดอกบอสเตะหมอกนองปฏิกรรมจีนเชิงยังเคยอย่างปัญหานั้นคือฟื้นไอ้เศรษฐกิจยืงหาโดยจีนมันเซจีแกหาทาเจอจราจรประมาณได้ก็นำหนุ่ยยืงรออัดเสือบ้านหรือทำไหมทำใจใหญ่นะอัดเสือแถวหลังสมเด็จอเมริกยังเถิดติ้งมาชั่งมันบีกับเพลงเชิงยังกระไทยนั่งอัดเสือจำบัดเชิงยังไอ้กัดกระถอยยังเพื่อไว้ในจำบัดเชิงอาตำนาอาจังส่งวัดพฤติกรรมสถิติได้อาหนึ่งวีปะปออะไรเนี่ยก็น่าจะลุยอ่อนนั่งวีอัดเวอร์ตือเวอร์มาอะไรบ่าไอ้จำนวนที่ปีเนี่ยวินิจโยกอันนั้นเสียสื่อปัญไตก็อาเชียกัสสมัยเนี่ยวินิจโยกแกหาท่าได้เหมือนสัญจรนะก็เชียกัสได้ก็ท่านฤกษ์ได้กระพงเถื่อเวกโวรถถาบาเตรียมกำลังไปเชียบรอดเจอต่อวานยังก็มีนักกัสก็อาต้องการอาพิบมุ้ยแกหาท่าเหมือนตรำเตือนประชังเตือนฉบับนั้นยังเชียกัสสมัยก็น้องการโรซีวิ่งได้นี่ว่าปัญไตสมัยเนี่ยวินิจโยกกึ่งละอ้อละอ้อเนี่ยเด็กจะจ้องมองวินิจยุระยะไปเว้ยก่อนอ่านยังไปจานนะแต่เลือกสถานอภิมิโยบายธรรมดากาดตุนรอบเลียนมารอซีในขนมประเทศบางยืงบางสันจียืงมันมีสเตย์อภิมิโยบายขณะปะมวยประกาศท่าประเทศยืงมีสเตย์อภิมิโยบายเป็นลิงมีวินิจยุใจขณะปะมวยเตี้ยดาวตะไคร้เนี่ยในชาอันตรายจีดในตามดาซาปอร์มีในเอฟเซนเซนตึ้งเชิงอาปอลตลอดหยาบเพียงนั่งวีออดวีออดมีไอกระเพียงนี่เชิงวีเฟอร์เนี่ยวียกตาตากิกูตันดาต้นมารอซีในขนมปฏิกรรมไปเชื่อหรือออดนั่งจ้องมาจ้องวีปะปออะไรใครคณะบอสันจิกเกอร์มันดาต้นเมาเชิงกลางยี่เด็กประกาศสมัยปูรอดยื่นเขาก็ออดได้เนี่ยให้มวยเตี้ยยังมือขึ้นเช่นจึงกลางวีได้เนี่ยวีในยุกได้หมอดัตุนมารอซีที่เขาตามมาเยอะได้สัมปทานตามมาเยอะกรมหุ้นไอเซนเซนในกิโยปุลกอบกิมาวนะสุธาตากรมหุ้นถึงอ่อนนั่งได้มารอซีนตากิช่วยบังการเงียประมาณสมัยปูรอดการไปเชียร์ยืงหายยืงมีกู้นโยบายขนมกากรบโครงตะเลปุลกอบเตะขนมกาที่เขาทากิมาวิในโยได้รอบสหัตตาจังกิโยกรรมคอเกี่ยมอถ้ายิงขบขงยิงไอมินสโจฟืออัตกาใกล้จะเลือกกรรมคอออกนังบานเต้ให้เจ้ากรรมคอยืงเดินในจุ่มไปนั่งเจอกาสกอในจุ่มไปนั่งตากวาดไอประกาศการเงี้ยสมัยกวาดในขนมดมบอลได้จีได้ซ้อมปฏิญในเรื่องดมบอลนะได้เกวินิจุกในกลายนังบานเต้ไปพวกยมือนั่งยังดับเตอร์ตามซาปอร์มีนยังเคยทำปิจิปรอดเผยเอาจมีนกาคือหาท่าอัพบอลกลายนะกวาดเผยนะก็เผยครั้งคลายปะปอลเจ้าสบายกอดนะทอบสบัดบกอดคลายก็คือมันซองเวงเตะนะสมน้องมันกรุบกรอนเชิงกอดกาคาบร้อมคากาเพยเชิงเอาไว้แบบใบเตะเตียงกาวินิจโยกเมาโจกลงปฏิกรรมเชิงเวงดุสตราตาเชิงปังกาดอิมิสเทระเพียบในโยบายมุ้ยระเบียงกระนั้นนั่งเฮ้ยถึงแม้ไอ้กระเพียบขี้เนื้อขนมจมน้องเนี่ยโยบายยังเชื่อท่าการเงี้ยเวียนหนังเมาให้มุ้ยเตี้ยยังขี้เนื้อสมารณกรรมอาเซียนการนายยืงหรือว่าแต่ชลุขี้เนื้อยังเหมือนเตยขี้เนื้อเชิงอากาประกุดไปเชื่อในเกมเมาปิดขังคราวต่ำนิ่งเจตนอมโจเมาอันนั้นไอ้ไอ้ปากปอแต่เลยไปหาท่าเนี่ยโรซีตกตายบ่ยืงให้ไม่ดูท่าดูท่าการนาได้เนี่ยวินิจโยเกนหนึ่งเยอะขนมจมน้อง
bản đạt tôn rốc xin không có thể cảm của chi có đôi chia bánh hà ca nôn chôl là tập hò xinh xinh vì bản đạo và tê chất khang cảm của chi được chứ ta hãy lúc thả mình càng nghe không sọc phong hay phong ta bố rất mai dân nâng mình nâng chụp tiết bánh hà giảng mấy hay nâng tới chỉ giang ná bà quát tư chấm nạ sọc rồi còn mình dân khứa nhà lớn châm lực trẻ trẻ sợ đành dương khơi ta hai tay bàn chia bạch bọt dương lục phư chấm nạ sọc hay khi sừng kết phư khơi mũi chân năm tới mũi chân năm cả càng làng này cầm hôn chữ phô là có căn tài càng làng nè hay cả phư chấm nạ sọc bọc bạch chia chôn dương có căn tài càng làng chứ ngạ mũ là hai tay thì nôm ơi cả phư chấm nạ sọc nâng càng làng dương khơi ta bạch bọt dương để quạt thọp tờ phân à say từ lơ cá phơi nè sát ăn ở phao bơi chơi nè từ lê vận tải cá ăn việc đời xa miền cao với nhiều mà chấm nu nơi riêng ở bàn sắc xa phao bạc bò bò viết viết phơi ở bên chia bờ những ở cả ngày nằng việc bạc bò đó là bò cái hai than là bò chấm chỉ vật bọc cỏ đó nè cá nè sát cá rô ăn ở phao bơi chơi bàn pì từng ngọn nằng hay nằng bị say cả sự cầm vì sai cả sự cấm nhưng khi nhà cả prai pru này cả sự thiết cả còn qua tiếp xa nơi nông ta lụp lật tập hòa là bạc quát hay cúp xong tới nông ca nuông châu mọc nông bờ tây dương dương mình bán cúp rong ở bán chụp bạc luôn chẳng việc bạc bò tới đó cái hà ở hà nẹt rô xì tội tá chứ nè và chẳng còn ai phát ra sai tất cả phải chạy cái tê với cho bạc quát mình thay mình bán lỗ nè hay anh đang háo để bạc bò chẳng việc thời thưa ao chấm nát trong pi một năm tới một năm vía can lại nhưng mới ca để thay chập chú mà đôi chút năm ពីពាន់10ដល់10ណាបាទយើងឃើញថាចាប់ប្រជុំមកប្រហែលជា20ម៉ឺនអ្នកពេលដែលយើងចំណាក់ស្រុកទៅវិញទៅធ្វើការងារនៅប្រទេសគេវិញវាឡើងដល់40ម៉ឺនអ្នកបាទហើយនៅក្នុងកំឡុងហ្នឹងយើងបានរកឃើញតាមរយៈការសម្ភាសន៍សួរពលករហ្នឹងគឺទៅអ្វីដែលនាំឲ្យគាត់ចំណាក់ស្រុកហ្នឹងគឺដោយសារតែបញ្ហា កង្វះគេហៅថាមិនមានការងារធ្វើនៅតាមគុំបកគាត់គ្រប់គ្រាន់ណាហើយនឹងគាត់ចាប់តំណល់គេដសារអាកាធ្វើរបរកសិកម្មគាត់វិញមិនបានផលហើយកង្វះទីផ្សារហើយនឹងការប្រែប្រួលនៃអាកាសធាតុផងហើយដែលគាត់ធ្លាប់ទៅពឹងទៅលើដីដែលនៅសល់ទំនេរច្រើនតែឥឡូវដីត្រូវប្រែខ្លាយទៅជាដីសម្បត្តិចឹងគាត់អាចមានលទ្ធភាពទៅប្រើប្រាស់ដីទាំងអស់នឹងបានទេចឹងចង់មិនចង់វាត្រូវតែប៉ះពាល់ទៅលើ មុខមុខរបររបស់គាត់នឹងហើយបើសិនជាមនុស្សយើងកាលណាបើសិនជាគាត់មានលទ្ធភាពអាចធ្វើការងារនៅក្នុងប្រទេសបានខ្ញុំជឿថាគាត់មិនធ្វើចំណាក់ស្រុកទេអញ្ចឹងចំណាក់ស្រុកជាជំរឹះចុងក្រោយរបស់គាត់ហើយខាងរដ្ឋាភិបាលតាមរយៈក្រសួងការងារនឹងរដ្ឋមន្ត្រីក្រសួងការងារលោកអាត់សំហេនឹងលោកបានប្រកាសថាតាមរបាយការណ៍របស់ក្រសួងការងារបង្ហាញថាម្ដងពេលនេះប្រជាជនកម្ពុជានឹងមានការងារធ្វើអត្រាការងារធ្វើនឹងមានតែ 0.7%ប៉ុណ្ណោះតើលោកយល់យ៉ាងម៉េចអ្វីដែលលោកថាមិនថាមានចំណាក់ស្រុកអីការងារអីអត់ស្ូវមានអញ្ចឹងប៉ុណ្ណាខាងរដ្ឋាភិបាលថាមាន ខ្ញុំមិនដឹងខ្ញុំមិនថាតិនន័យគាត់ផ្អែកទៅលើប្រភពអីណាប៉ុន្តែខ្ញុំក៏ឆ្ងល់ដែរឆ្ងល់ដែរថាហេតុអីបានជាតិនន័យដែលរដ្ឋាភិបាលប្រកាសតាមរយៈក្រសួងការងារនឹងប្រជាប្រដ្ឋយើងមានការងារធ្វើដល់កាន់90%ទៅរយនោះបាទយើងឃើញគាត់ទៅចំណាក់ស្រុកទៅកាន់ប្រទេសគេ គាត់ថៃមួយយើងមើលគាត់តិននៃវាជាង70000ណាស់គាត់ទៅធ្វើការងារហ្នឹងយើងអត់ទាន់គិតពីពលករដែលមិនមានឯកសារដែលនៅតែបន្តការធ្វើចំណាក់ស្រុកទៅក្រៅប្រទេសហើយយើងអត់ទាន់គិតទៅប្រទេសកូរ៉េខាងត្បូងទៅប្រទេសជប៉ុនទៅបណ្ដាប្រទេសផ្សេងៗទេតាមដែលខ្ញុំតិននៃដែលខ្ញុំបានសួរនៅក្នុងពេលដែលពលករត្រូវបានចាប់បញ្ជូនដោយរបបយោធាថៃហ្នឹងណាបាទ មូលហេតុចម្បងដែលនាំឲ្យគាត់ធ្វើចំណាក់ស្រុកគឺបញ្ហាទីមួយគឺការចំពាក់បំណុលណាទៅលើគេហ្នឹងហើយនឹងបញ្ហាការធ្វើស្រែចម្ការហ្នឹងគឺមិនសូវបានផលហើយនឹងកង្វះទីផ្សារហើយនឹងការបង្កើតការងារនៅតាមសហគមន៍របស់គាត់ហ្នឹងវានៅមានកម្រិតមិនអាចឲ្យគាត់គ្រប់គ្រាន់ហើយបើសិនជាការងារគាត់ជាការងារទៅតាមរដូវការការងារផ្ដោតសន់ការងារនៅមានប្រាក់ ឈ្នួលទៀតណាអញ្ចឹងវាមិនអាចឲ្យគាត់រស់នៅដែលសមរម្យបានបើប្រៀបធៀបនឹងតម្លៃទំនិញណាហើយណាមួយទៀតសមាជិកគ្រួសារគាត់ចេះតែកើនអញ្ចឹងដីវាចេះតែថយទៅអញ្ចឹងគាត់អត់មានជំរឿអ្វីក្រៅពីការធ្វើចំណាក់ស្រុកទេអញ្ចឹងបានតែប្រជាជនខ្លះគាត់ធ្វើចំណាក់ស្រុកដោយរដូវកាលទៅអ្នកខ្លះក៏ទៅយូរទៅអ្នកខ្លះទៅព្រឹកមក
mau lagi tetapi cuma dengan pengkat mukar bor pun time tipika cuma serok bakuat nang hai mutiat yang kena tham yang kering bersen cie bercie perak yang min kang ye cerain hat ay ban cie yang kering kah ciri ciri krom pulak krom hon ciri pulak kong kau min kah kah lang api macam tu macam mana bah hai kah tu cuma serok bah bercie perak yang kau min การล้างได้บ่าบ่าขอบคุณจังขอบคุณอันนี้ยังตัวเนี่ยสำหรับมือรูปมอปิแคนปรีเวงลูกยูตี้บ่าซุ่มจิมลิปซุ่มลูกยูตี้บ่าบ่าบ่าเมียนสมนุ้ยซุ่มเชิญบ่าบ่าตามจิมสำหรับตัวกาที่ปวดจำนวนสำหรับกระซ่าจะเปลี่ยนลุยกีเปลี่ยนอะไรนั่นคือยูสำหรับแต่คงเขียมเรียงเขาสำหรับกาอักวัดบอกกันว่าจูนักเขียมเคยแต่คงเขียม เอ้ยคุมเก็บบ้านเนี่ยเมียนนายดึงดึงเขี้ยวได้อ่อนลีเนี่ยเมียนนายเขี้ยวจะดักดอเป็นเซียนกับลงเป็นเซียนนู่นเนี่ยมันเราจะตัวเอาเจ็ดสัปดาห์เกี่ยงให้เขี้ยวเกี่ยงหาสับครัวซากรอนนึกจะเจ๋งบางไอ้เมืองนึกกรมได้เนี่ยคุมนาวิ่งบ้านคุมก็สุดเฟอร์คุมก็ต่อไปสำหรับมันเนี่ยเยอะได้ได้นะเชื่อรู้จักเอาให้นะนั่นน่ะเนี่ยบังบ้านยูว่ายูว่าแต่ใบบุญปันปันเนี่ยน่ะเนี่ยบังบ้านเอ้ย ทางบริกรรีฟองรีฟองยูว่าอย่างใบบุญน้ำตามปัดน้ำปัดดังก็ต่อสีใส่กับบางสายเลยบ่าเพิ่มเยี่ยมที่คงเช่นเจ็ดจุดใดเนี่ยยืนยันรถจะประดังรอสเปียดเอาเหมือนเซียนกับเหมือนเซียนตำนานรีขัดไปเวงเนี่ยอะไรใดลงบานไปเลยกีแต่ใดแล้วเลยบริการกลับเจ็ดแต่กระจายขี่รองไงเมื่อไอจูโก้บอกว่ากีนี่พรมแดนจบพรมแดนนะบ่าอะไรลูกมินสมนุ้ยบ่าส้มจึงนะซาดเปรย์บริยืนคลายเหมือนเต้นแบบส้มจึงนะสมนุ้ยบ่าประชาชนจำสมนุ้ยตอนถูกบันดังท่า ในการวัดฉบับนั้นนะไอ้ขย่มสังคมท่าในขนมยาปีทำไมนี่ยังเห็นเราเรามันไตรกระทรวงได้ในนครุปเรียกการบานปรัชญาทางปรากันรับได้ได้ทำไมดอกสลายเรื่องได้ทีจังอะไรนี่ยังขนมสถานเพียงมวยยังกระปงแต่รวมจำมือถ้าตาการอนุวัตในกระทำได้ทำไมนี่นั่งอ่านเนี่ยสัตว์เพียงปัญหาบันไดเรื่องการในในขนมคุมได้ลงยุติบานเดือดร้างไหมนี่วิจิการในมวยได้ยังสังเกตเคยในกลายดอกเตยที่ตู้แจมปะเตยคือการล้างสตีนี่ทางท่าในปีเดือนเมษต่อในทีนี่วิจารณ์แต่เนี่ยมีน้ำหนาเนี่ยมัน
ដើម្បីគ្រប់គ្រងហើយបង្កើតការងារឲ្យប្រជាពលរដ្ឋយើងបានច្រើនណាណាជៀសវាងការដណ្ដើមការងារពីប្រទេសគេមកនៅក្នុងធ្វើការងារប្រទេសយើងនៅគ្មានច្បាប់សម្រាប់ត្រឹមត្រូវណាខ្ញុំគិតថាទី 1 ពាក់ព័ន្ធនឹងបញ្ហាទិសសន្តិភាព ហើយនឹងស្ថិតិសុខាភិបាលហើយនឹងស្ថិតិក្រសួងការងារយើងធ្វើម៉េចហើយនឹងឃុំសង្កាត់ណាធ្វើម៉េចត្រូវផ្ទៀងផ្ទាត់ជាមួយគ្នារាល់ជនបរទេសដែលចូលមកក្នុងប្រទេសកម្ពុជាយើងនឹងតើមានទៅវិញប្រមាណហើយបាត់ប្រមាណអញ្ចឹងយើងត្រូវធ្វើការតាមដានហើយអ្នកដែលបានបាត់អាសាមូលហេតុអីទៅធ្វើការងារឬក៏យ៉ាងម៉េចអញ្ចឹងយើងត្រូវសិក្សាទៅលើការគ្រប់គ្រងនឹងឲ្យបានច្បាស់លាស់ហើយទី 2 ខ្ញុំគិតថាការដែលរដ្ឋាភិបាល
េលវេលាខ្លីមិនបានជជែកទេអស់ហើយយើងសង្ឃឹមថានឹងបានជួបគ្នានៅឱកាសក្រោយទៀតដើម្បីជជែកបានអំពីបញ្ហាទាំងអស់នេះបាទសូមអរគុណដែលបានចូលរួមក្នុងឱកាសនេះបាទសូមជម្រាបលាផងដែរដល់ព្រឹទ្ធប្រិមត្តដែលបានតាមដានស្ដាប់តាមពីដើមមកដល់ទីនេះចូលបាទសូមអរគុណសូមអរគុណ